ត្រៃត្រៃពងហាទឹកឯមានស្តាបកស្តាបកដល់ផ្សារអ៊ីអនផ្សារទំនើបនៅក្នុងពេញផ្សារទំនើបស្អាតស្អាតស្អាតប្រព័ន្ធផ្សារអ៊ីអន2ផ្សារទំនើបនៅពេញស្អាតស្អាតយើងរកគ្រប់សំរបស់បន្លែស្អាតឈើខាងលើមានខោអាវជាន់ទី2ទី3គ្រប់សំក៏មានលក់ដែរតែស្អាតមើលមានលឿនច្រើនជាន់ណា4 5 6ជាន់អឺទៅហូបទៅអស់ហើយក៏មានលក់ដែរមានហូបច្រើនយ៉ាងthank you.
ស្អាតអនពេលលក់ដូរមានលក់អីច្រើនបានតបប្រភេទនេះដល់ចောင်းទិញខោអាវទិញខោអាវទិញខោអាវអាចនៅផ្សារអ៊ីអនមួយនៅទីណាបាទសុខចាំទៅវិញគេថាហោ
ឲ្យវាធ្វើមហោបដោចៃលោកដោប្រើនៅកន្លែងទឹកកឡុកទឹកកឡុកមានផ្លែឈើមានហូបស្វាស្វាអូនេះស្ងៀងនៅកណ្ដាលយើងតាមកណ្ដាលយើងមានហូបញ៉ាំខាងបបបអូនញ៉ាំអីក៏មានដែរឡំមានធ្វើមានគ្រប់សមវាហាបាច់ខ្មែរខ្មែរលើតើដើរទិញខោអាវអ្នកដើរទិញខោអាវនៅអ៊ីអនមួយអ៊ីអនមួយត្រៃពេលយប់